នៅពេលយើងអនុវត្តតាមឬក៏ប្រតិបត្តិតាមជីវិតរបស់យើងនឹងក្លាយទៅជាព្រះបន្ទូលដែលមានជីវិតបាទជម្រាបសួរបងប្អូនជាទីស្រឡាញ់ថ្ងៃនេះយើងបានស្ដាប់ព្រះបន្ទូលដែលមកពីលូកាចំពោះទី8ខ19ដល់21ដែលព្រះយេស៊ូវបានរំលឹកលក្ខណៈជាគ្រួសាររបស់យើងអ្នកណាជាគ្រួសារជាបងប្អូនជាឪពុកម្ដាយរបស់ព្រះអង្គព្រះបន្ទូលថ្ងៃនេះព្រះអង្គបានប្រាប់ថាគឺអស់អ្នកដែលស្ដាប់ព្រះបន្ទូលរបស់ព្រះអង្គនិងប្រតិបត្តិតាមព្រះបន្ទូលរបស់ព្រះអង្គបាទបងប្អូននេះជារបៀបគ្រួសារថ្មីដែលយើងត្រូវតដាជាមួយគ្នាតាមគំនិតនៃសន្និបាតហេតុអ្វីដោយសារព្រះយេស៊ូវពង្រីកគំនិតដែលលក្ខណៈគ្រួសារតាមសច្ឈាមកាលតែជាគ្រួសារថ្មីដោយសារគ្រួសារថ្មីនេះហើយដែលយើងអាចហៅនៅពាក្យសប្ដងនេះថាព្រះសហគមន៍គឺសុទ្ធតែអ្នកដែលស្ដាប់ព្រះបន្ទូលរបស់ព្រះអង្គនិងតាំងតែប្រតិបត្តិតាមព្រះបន្ទូលរបស់ព្រះអង្គដែរប្រសិនបើយើងជាសមាជិករបស់ព្រះសាគមយើងត្រូវតែស្ដាប់ព្រះបន្ទូលហើយការស្ដាប់ព្រះបន្ទូលនឹងមិនគ្រាន់តែសម្រាប់នៅថ្ងៃដែលយើងមកតែថ្ងៃអាទិត្យឬក៏ក្នុងពិធីបុណ្យតែប៉ុណ្ណោះទេគួរណាបងប្អូនស្វែងរកព្រះបន្ទូលដើម្បីស្ដាប់ព្រះអង្គប្រាប់យើងតាមរបៀបការអធិដ្ឋានបន្តខ្លួនឬក៏ជាគ្រប់ទូតដែរយើងមានកម្មវិធីច្រើនណាស់ទាក់ទងនឹងការស្ដាប់ព្រះបន្ទូលនេះក៏ដូចជា Lexio Divina ឬក៏ការរិះគិតព្រះបន្ទូលតាមរបៀបអធិដ្ឋានឬក៏យើងមានរបៀបអធិដ្ឋានតាមព្រះបន្ទូលផ្សេងៗដែលជួយឲ្យយើងជ្រាបចូលព្រះបន្ទូលនឹងក្នុងចិត្តគំនិតរបស់យើងក្រោយមកព្រះបន្ទូលនោះឯងនឹងក្លាយទៅជាគ្រឹះដ៏សំខាន់ដើម្បីជួយយើងអនុវត្តរស់នៅតាមរបៀបព្រះយេស៊ូវបាទបងប្អូនដូច្នេះសូមឲ្យបងប្អូនស្ដាប់ព្រះបន្ទូលនឹងជាញឹកញាប់ស្ដាប់ហើយរិះគិតថែមទៀតដើម្បីឲ្យព្រះបន្ទូលនឹងក្លាយទៅជាជីវិតរបស់យើងដើម្បីនៅពេលយើងអនុវត្តតាមឬក៏ប្រតិបត្តិតាមជីវិតរបស់យើងនឹងក្លាយទៅជាព្រះបន្ទូលដែលមានជីវិតមិនគ្រាន់តែជាព្រះបន្ទូលដែលនៅក្នុងព្រះគម្ពីរតែប៉ុណ្ណោះទេតែជាព្រះបន្ទូលដែលមានជីវិតនៅក្នុងជីវិតសប្ដងនេះបាទបងប្អូនសូមអោយព្រះយេស៊ូវគ្រីស្ទការណែនាំរបស់ព្រះអង្គព្រះបន្ទូលរបស់ព្រះអង្គនៅថ្ងៃនេះជួយឲ្យយើងស្វែងយល់ចិត្តគំនិតរបស់ព្រះអង្គតាមរយៈព្រះបន្ទូលដែលយើងអាននិងព្យាយាមអនុវត្តតាមដើម្បីឲ្យយើងជាអ្នកដែលចែកចាយព្រះបន្ទូលនឹងមិនគ្រាន់តែជាការនិយាយឲ្យគេស្គាល់និងតែជាការរស់នៅដើម្បីឲ្យគេឃើញព្រះយេស៊ូវនៅក្នុងជីវិតរបស់យើងយ៉ាងពិតប្រាកដសូមព្រះជាម្ចាស់ជាកម្លាំងរបស់បងប្អូននិងជួយបងប្អូនចូលរួមជាមួយគ្នាព្រះអង្គជាគ្រួសាររបស់ព្រះអង្គដើម្បីបំពេញបេសកកម្មនេះផងអាមែន